លោកមនកាយគោរពជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសិស្សស្រីមិត្តសាសនាសិស្សដែលតែតមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារផ្នែកខាងអ្នកដឹកជញ្ជូនជាច្រើនអ្នកអញ្ចឹងតបងអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនឬក៏មិត្តសាសនាសិស្សដែលទើបតែទស្សនាវីដេអូរបស់អេដមីនតបងកុំភ្លេចណាជួយចុច Like និង Subscribe ចំណែកពិភពនៃការងារដើម្បីទទួលបានឱកាសការងារដែលអេដមីននឹងផុសជាប្រចាំអញ្ចឹងថ្ងៃនេះអេដមីននឹងណែនាំលក្ខខណ្ឌដែលក្រុមហ៊ុនត្រូវជ្រើសរើសនោះគឺមានម៉ូតូផ្ទាល់ខ្លួនឬក៏មានអាតុកតុកផ្ទាល់ខ្លួនឬមានអត្តសញ្ញាណប័ណ្ណត្រូវមានភាពស្មោះត្រង់ឧស្សាហ៍ព្យាយាមអត់ធ្មត់និងមានទំនួលខុសត្រូវលើការងារប្រសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាសនាសិស្សមានចម្ងល់ចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមលេខទូរស័ព្ទ0965614541 ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមលេខ Telegram លេខ0695611541អញ្ចឹងគណៈពេលនេះអេដមីនក៏សូមអរគុណសូមគោរពលា